បាទអនុញ្ញាតគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូពីក្រុមការងារឆាណែលស្រុកខ្មែរវិទ្យុជីទីក្រុមនិងជីទីមេត្រីណាបងប្អូនហើយគណៈនេះក្រុមការងារយើងបន្តប្រតិភពពីលើចែកជូនដល់បងប្អូនយើងទស្សនាបាទបងប្អូនហើយខាងក្រោយខ្នងខ្ញុំនេះគឺរូបភាពកោះមួយហើយតាមសួរបញ្ជីពលរដ្ឋគឺកោះនេះហៅថាកោះតាំងបងប្អូនណាអញ្ចឹងចង់ដឹងថាតើទស្សនភាពពីលើហ្នឹង តាកោះតាំងមានទឹកភាពស្រស់ស្អាតដោយមដេចហើយជាពិសេសណាបងប្អូនឃើញថាកោះដូចជាទីប្រជុំកោះមួយអញ្ចឹងមានថាកោះតាំងកោះដាច់និងកោះអុកញ៉ាតៃគឺប្រសពគ្នាមកទៅគឺស្រស់ស្អាតមែនទែនអានេះឃើញកាប់ភ្នែកពីក្រោមណាអញ្ចឹងចង់ដឹងថាតើទឹកភាពពីលើមើលទៅប្រជុំកោះហ្នឹងដោយមដេចតោះបងប្អូនទស្សនាជាមួយក្រុមការងារស្រុកខ្មែរវិទ្យុយើងដូចតើបាទសូមក្រុមជួយ បាទជំរាបសួរបងប្អូនអាសាជាថ្មីម្ដងទៀតនៅក្នុងគ្លីបវីដេអូនេះហើយគ្លីបវីដេអូនេះក្រុមការងារស្រុកខ្មែរវិទ្យុយើងពំនាំអារម្មណ៍បងប្អូនទស្សនានៅកោះមួយទៀតគឺកោះតាំងបាទពេលនេះក្រុមការងារយើងចាប់ផ្ដើមថាប្រតិភពពីលើចែកជូនដល់បងប្អូនយើងទស្សនាហើយទស្សនភាពដែលបងប្អូនកំពុងទស្សនានេះគឺស្ថិតនៅក្នុងទេសភាពកោះអុកញ៉ាតៃដដែលទេដោយសារតែកោះតាំងនិងកោះអុកញ៉ាតៃគឺ នៅជិតគ្នាដែរបងប្អូននៅជិតគ្នាដែរបាទគាត់ណាចែកមួយកោះមួយកោះចឹងទៅមួយកោះតាំងមួយកោះអុកញ៉ាតៃមួយទៀតកោះដាច់ចឹងទៅបាទបងប្អូនឥឡូវរូបភាពបណ្ដែតតិចម្ដងតិចម្ដងប្រតិភពពីលើនៅលើកោះអុកញ៉ាតៃទីទៀតក្រុមការងារនឹងបង្វែរកាមេរ៉ាងាកទៅកោះតាំងចែកជូនដល់បងប្អូនយើងទស្សនាហើយចាប់ដើមងាយហើយបាទបងប្អូនមើលពីនេះទៅគឺយើងឃើញថាហាក់ដូចជាប្រជុំកោះមួយចឹង គឺកោះអុកញ៉ាតៃកោះដាច់និងកោះតាំងបងប្អូនណាបងប្អូនឃើញទេគឺស្ថិតនៅលើទឹកនៅក្នុងថាទន្លេនៃទន្លេមេគង្គហ្នឹងហើយបងប្អូនឃើញគឺដូចជាប្រជុំកោះមួយចឹងបងប្អូនគឺរូបទេសភាពស្រស់ស្អាតមែនទែនមានទឹកជុំវិញតែម្ដងហើយឃើញកោះតាំងកោះអុកញ៉ាតៃនិងកោះដាច់គឺមើលទៅបិទសពប្រជុំគ្នាតែម្ដងកន្លែងដូចបែងចែកថាបែងចែកទឹក ផ្សេងផ្សេងគ្នាហ្នឹងហើយយើងសូមកោតសរសើរនៅធម្មជាតិគឺថាបង្កើតឡើងមកមានកោះមានទឹកមានព្រៃព្រឹក្សាគឺស្រស់ស្អាតមែនទែនហើយឥឡូវយើងសូមបង្វែរអារម្មណ៍កាមេរ៉ាមកជុំមកជុំហើយងាកមកខាងនេះឃើញគឺកោះនៅជិតរាជធានីភ្នំពេញដែរទេនេះជាប់នឹងកោះ អុកញ៉ាតៃអញ្ចឹងកោះអុកញ៉ាតៃកោះតាំងនឹងគឺនៅជិតជិតគ្នាដែរទេរួមទាំងជាប់នៅកោះដាច់ផងដែរប៉ុន្តែយើងមិនទាន់បានទៅប្រតិភពនៅកោះដាច់ទេសូមប្រតិភពនៅលើកោះអុកញ៉ាតៃនិងកោះតាំងបងជួនបងប្អូនយើងទស្សនាសិនដោយឡែកកោះអុកញ៉ាតៃបងប្អូនបានទស្សនានៅក្នុងឃ្លីបវីដេអូមុនដែលខ្ញុំបានជម្រាបជូនហ្នឹងហើយដោយសារ យើងតែមួយថ្ងៃយើងប្រតិភពនៅកោះចែកជូនដល់បងប្អូនយើងទស្សនាមួយពីរទៅដើម្បីបងថាបងបាយអារម្មណ៍ទស្សនវិភាពផ្សេងផ្សេងពីពិសេសក្នុងរូបជាតិពីផ្ទះបងប្អូនប្រជាពលរដ្ឋរស់នៅថាដេតដាស់នៅនឹងកោះបាទឥឡូវយើងកំពុងតែចាប់រូបភាពពីខាងនេះនៅលើទឹកដីកោះអុកញ៉ាតៃចែកជូនដល់បងប្អូនយើងទស្សនាសូមផ្សាយភ្ជាប់បាទសូមផ្សាយភ្ជាប់ ពីកោះអុកញ៉ាតៃជាមួយនឹងកោះតាំងណាឃ្លីបវីដេអូមុនគឺកោះអុកញ៉ាតៃជាមួយនឹងកោះដាច់ចុងកោះដាច់បាទចុងកោះដាច់បន្តិចចូលជាមួយកោះអុកញ៉ាតៃឥឡូវយើងភ្ជាប់ពីកោះអុកញ៉ាតៃជាមួយកោះតាំងប៉ុន្តែសូមជម្រាបថាកោះតាំងគឺអ្វីដែលយើងឃើញជាក់ស្ដែងនៅអ្វីដែលយើងបានបង្ហោះចែកជូនដល់បងប្អូនយើងទស្សនាហ្នឹងនៅលើកោះតាំងដូចជាមិនមាន បងប្អូនប្រជាពលរដ្ឋយើងរស់នៅទេបងប្អូនហើយជាពិសេសកោះតាំងដូចជាកោះតូចជាងកោះអុកញ៉ាតៃតូចជាងកោះដាច់ហ្នឹងហើយបងប្អូនបានឃើញរូបភាពជាក់ស្ដែងហ្នឹងហើយដែលខ្ញុំធ្វើអត្ថាធិប្បាយជូនគឺយើងឃើញជាក់ស្ដែងដែរទេហ្នឹងហើយព្រោះថាយើងឃើញបងប្អូនអ្នកឡើងទីប្រជុំជនដែរទីប្រជុំមុខគ្នាណាទីប្រសពមិនថាយើងថាទីប្រសពមានកោះអុកញ៉ាតៃទីទៅមានកោះដាច់ទីទៅហើយមានលោនកោះ កោះតាំងនេះយើងឃើញកោះលើកកោះតាំងគឺដូចជាកន្លែងដែលបងប្អូនប្រជាពលរដ្ឋយើងប្រកប
របប ដំណាំ កសិផល ផ្សេងៗ មាន ស្រែ ស្រូវ មាន ពោត មាន សណ្ដែក មាន អី អញ្ចឹង ទៅ បងប្អូន ហ្នឹង ហើយ អត់ វេង ទេ បងប្អូន វីដេអូ នេះ ចែក ជូន បងប្អូន យើង ទស្សនា តែ ប៉ុណ្្នឹង ហ្នឹង ឯង ពួក អី កោះ តាំង ដូច អត់ មាន ប្រជា ពលរដ្ឋ ឲ្យ រស់ នៅ ទេ មាន តែ យើង កន្លែង ធ្វើ ស្រែ ចម្ការ បាទ ធ្វើ ចម្ការ ដាំ ពោត ដាំ សណ្ដែក ដាំ អី អញ្ចឹង ទៅ មាន ចេក មាន ល្ងអញ្ចឹង ទៅ មើល ពី ចម្ងាយ បងប្អូន ណា ហើយ យើង អត់ ទៅ ចិត្ត អត់ កើត ដោយ សារ តែ ខ្យល់ ពេក បាទ ព្រោះ ជា រដូវ ដែរ ទឹក ឡើង ផង នឹង ឯង អត់ វិញ ឆ្ងាយ បងប្អូន ណា សូម ជូន រូបភាព ប៉ុណ្្នឹង ចែក ជូន ដល់ បងប្អូន ទស្សនា ហើយ សង្ឃឹម ថា បងប្អូន គាំទ្រ ដោយ ចុច Subscribe ម្នាក់ មួយ នឹង ឯង ជូន ពរ បងប្អូន មាន សុខភាព ល្អ ជម្រាប លា បាយបាយ